ฉันทานมาโดยมีนวิจากลายหนึ่งសូមអនុមោទនាចែកបុណ្យដល់គ្រប់គ្រូគ្រប់ប្រានសូមអនុមោទនាបុណ្យអនុមោទនាចូលដៀបទៅហើយគុំឡើងចូលដៀបទៅក្បាលទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាងព្រាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទល់នោះដល់ខ្ញុំព្រះករុណាប្រគុណម្ចាស់អង្គពុទ្ធធម្មកថាកាយចាជាទីសក្ការៈដ៏ដងឧត្តមសូមគោរពអ៊ីស្រាតបរិយសម្ដីម្ចាស់ដើមធានសាធុជនប្រុសស្រីទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសវេលាគ្រានេះខ្ញុំកណ្ណាសូមការអនុញ្ញាតដើម្បីប្រគេននិងជម្រាបជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងម្ចាស់ដើមធានប្រគេនដល់មុននៅលោកនឹងទទួលសេចក្ដីដាក់ជាប់ក្នុងគុណទៅដីចាស់បានបូជានៅបន្តទៅស្រាយគោរពជារូបទាំងអស់មាន36,000រៀលហើយក្នុងនោះផងដែរចាស់ដើមធានបានបរិច្ចាគប្រាក់ចំនួន8,000រៀលថែមទៀតចូលរួមក្នុងឱកាសក្នុងការរៀបឆ្នាំព្រះវិហារចំនួន2ម៉ែត្រការ៉េស្បើយនឹង8,000រៀល3ការ៉េបង3ការ៉េចាប់ផ្ទាល់វាឈ្មោះវាចារបស់វា3ការ៉េប្រមាណនោះដាក់មក12,000នោះអូយើងថែម4,000ទៀតនោះហ្នឹងតែ4,000ទៀត12,000សាថ្មីម្ដងទៀតណាសូមយាមវត្តកោជាមួយនេះផងដែរលោកចាស់បាទព្រះយាស្វាមីសពមានជាពីព្រះក្រាដកជាប់ក្នុងការបូជាចំពោះធម្មបតៃរដ្ឋគឺថាចំនួន12,000រៀលស្មើនឹង3ម៉ែត្រការ៉េរៀបចំលម្អព្រះវិហារចាត់ទុកជាទីសក្ការៈដ៏ដងឧត្តមក្នុងព្រះពុទ្ធសាសនាជាគុណតម្លៃដ៏ដងឧត្តមយើងនៅក្នុងឱកាសវេលាគ្រានេះខ្ញុំកណ្ណាសូមលំអរកាយវិចារចិត្តពិនិត្យបំណងប្រគេននៃបច្ច័យទាំងឡាយចំនួនទាំងអស់36,000រៀលបូជាពធវិសេសទេសនាហើយ12,000សម្រាប់បង្កក្នុងការសាងសង់រៀបចំលម្អព្រះវិហារនឹងឲ្យបានល្អហើយនៅក្នុងការជពីបញ្ចប់នេះខ្ញុំកណ្ណាទាំងអស់គ្រប់ប្រាំក៏សូមថ្លែងអំណរអរព្រគុណយ៉ាងជ្រាលជ្រៅចំពោះសមានប្រតិដ៏ឧត្តមឧត្តមដែលប្រគុណម្ចាស់អង្គធម្មកតកាចាចំណាយពេលវេលាដ៏មមាញឹកទាំងសុខភាពមិនសូវស្រួលបានយើងពធយកមកផ្សព្វផ្សាយចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាញ៉ាំងសទ្ធាជ្រះថ្លាបង្កើតនៅបញ្ញាសាជាថ្មីពុទ្ធដំផ្សំកើតបានជាសទ្ធាបានតស៊ូបានគ្រប់គ្រងបន្តពុទ្ធសាសនាឲ្យបានពង្រឹងគ្រប់បំផុតប្រសើរដល់បរិបូរណ៍ហើយចំពោះនេះផងដែរក៏សូមប្រតិបត្តិគុណម្ចាស់សូមមានជំនឿវិទ្យាយុទ្ធយូរតរឿងទៅសូមអរគុណហើយចំពោះផងដែរក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសមានចិត្តដល់ប្រតិរបស់ចាស់ដើមទានប្រពន្ធដល់បុណ្យសាធុជនពុទ្ធដែលបានចូលរួមក្នុងឱកាសស្ដាប់ពធទេសនាយ៉ាងយកចិត្តទុកដាក់សូមអរលោកញាតិញោមចាស់ដើមទានប្រពន្ធដល់បុណ្យទាំងអស់ស្រីប្រុសសូមបានសម្បកជួបព្រះពុទ្ធបរិស័ទសម្បត្តិ3សុខចម្រើនពីបច្ចុប្បន្ននេះរហូតដល់ទៅប្រាក់លោកយាយសូមអនុមោទនាអនុមោទនាទទួលបានអំពីធម្មបូជានៅក្នុងឱកាសវេលាគ្រានេះឲ្យបានគ្រប់គ្នាសូមអនុមោទនាអនុមោទនាចូលរួមផ្សាយនៅបុណ្យកុសលជូនដល់បុព្វការីជនទាំងអស់ញាតិអបិតាចំនួនជាតាញាតិការព្រលៀងដាក់ដៃចែកឋានទៅកាន់លោកខាងមុខមុនក្រោយ
ជាមួយនឹងវិញ្ញាណក្ខន្ធក្មួយញ៉ែងចន្ទោហើយញ៉ែងនេះក៏សូមអស់លោកទាំងអស់អនុមោទនាត្រេកអរទទួលយកបុណ្យកុសលក្នុងការនេះឲ្យបានគ្រប់គ្នាសូមអនុមោទនាចាំងបច្ច័យតាមចាក់ទេនប្រធានបនបានចូលរួមបច្ច័យទេសនាកណាមាន36ហើយចឹងថ្មចូលបនទៅវិញ100000ណាបានបនកុសលហើយនឹងបច្ច័យចូលកសាងនៅលៀបថ្នាំចិញ្ចឹមព្រះវិហារ3កេរីទៀតណាក៏សូមជូនពរជូនជ័យសិរីសួស្តីម្ចាស់ទានប្រធានបនទាំងអស់ដែលបានចូលរួមនៅក្នុងពេលនេះក៏សូមឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនរួចចាក់ទុកចាក់ភ័យទាំងអស់គ្នាសូមអនុមោទនាអនិច្ចាវរសង្ខារតាតវិយធម្មនិណាលអបញ្ចតវានុរញ្ចនតេសង្វបសមសុខោអ្នកទាំងឡាយទាំងបរិសុទ្ធទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាតាំងនឹងជុំចាស់ដើមជាប្រធានណាត់ប៉ុនជាកិត្តិយសបងប្អូនទាំងអស់ដែលមានវត្តមាននៅក្នុងឱកាសនេះមានសេចក្តីត្រអជើបផលិតនឹកដល់ប្រទេសប្រគុណម្ចាស់បែរជានិច្ចកាលគ្រប់ពំសពតាមការសង្កេតរបស់ខ្ញុំប្រកាសណាដល់ផ្ទាល់គឺតែព្រះអង្គបានព្រះអង្គស្ដារតែងតែមានការព្យាយាមក្នុងការបំពេញបុណ្យកុសលបានឆ្លើយតបយ៉ាងត្រឹមត្រូវវេលាចូលរួមលេខទុកចំពោះក្រុមគ្រួសារសាច់ញាតិដែលបានបាត់បង់ទៅថ្មីនេះគឺថាលោកបានឧបត្ថម្ភចំនួន14លើក្នុងបុណ្យជាបណ្ណកិច្ចសព្វនេះចឹងសូមថ្លែងអំណរគុណជាពលិកទឹកប្រទេសរបស់ប្រគុណម្ចាស់ដែលបរិសុទ្ធឧត្តមចាត់ទុកថាជាទានដ៏ប្រសើរដ៏ក្រៃលែងក្នុងគណៈដែលម្ចាស់ដើមទានកំពុងតែមានយកជួបទាំងបានវិបត្តិវិបយុគយ៉ាងធ្ងន់ធ្ងរអរប្រគុណនឹងប្រគុណម្ចាស់ណាស់សូមប្រសិទ្ធពរប្រគុណម្ចាស់សូមមានឧបករណ៍សម្បត្តិប្រកបប្រយុទ្ធប្រកាសពុទ្ធពរ4ប្រការសម្បត្តិ3សុខចម្រើនមិនមានប្រជុំមានវិទ្យាយុក្នុងព្រះពុទ្ធសាសនាបានយូរអង្វែងតរៀងទៅដើម្បីជាពលិកសម្រាប់ពុទ្ធបរិស័ទពុទ្ធបរិបត្តិយកបុណ្យកុសលតរៀងទៅហើយជាមួយនេះផងដែរក៏សូមបាទញាតិញោមទាំងអស់ដែលបានចូលរួមក្នុងពិធីបុណ្យប្រណាកិច្ចតាំងពីដើមរហូតមកដល់ខណៈនេះសូមបានផលអានិសង្ឃឲ្យបានស្មើគ្នានឹងគ្រប់គ្នាសូមអនុមោទនាអនុមោទនាគ្នាអនុមោទនារួមគ្នាផ្សាយដល់បុណ្យកុសលដែលកើតអំពីអមិសបូជានិងធម្មបូជាក្នុងឱកាសបុណ្យជាបណ្ណកិច្ចនេះសពនេះជូនដល់បុព្វការីជនទាំងអស់ញាតិបិតាជាដូចជាតាទទួលលូនញាតិកាមុនក្រោយហើយពិសេសក្មួយញ៉ាញ់ដែលបានមានឱកាសថ្មីនេះក៏សូមអរលោកទាំងអស់នោះអនុមោទនាត្រេកអរដោយសមមនោនឹងដោយសេចក្តីគោរពអំពីម្ចាស់ដើមជាប្រធានបុណ្យយើងខ្ញុំគ្រប់ប្រានសូមអនុមោទនាសូមបរិច្ចាគទុកទោសជួបសុខគ្រប់ជាតិសូមអនុមោទនាទានដែលយើងខ្ញុំបានធ្វើឲ្យព្រះគុណណាយខ្ញុំសាយចាអត់ធ្វើផលនេះណាជូនមេត្តាបិតាខ្ញុំជីដូនគ្រូអាចារ្យតែធ្វើគុំញាតមេតគ្រប់នេះគុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើសូមទានឲ្យបានដល់ទួមវត្តឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសំទីពឹងលើទេវតាកានបលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដោយបំណងកំបីធ្វើមិនប្រហែលបញ្ជូនទៅសមមានចិត្តរាយហើយសប្បាយទទួលយកបញ្ជូនមកលោកគ្រប់គ្នាដើម្បីសោយផលទានសូមឲ្យបានក្តីសោកជា
បាទបូជាជូនទៅឲ្យទិវាកាន់ត្វានិវេទយងសាពេលោកកម្មទីបានតាហារហេតុកាមនុញ្ញាងភោជនាងសាពេចេតសាពេ